ដាក់ទៅងាប់ពីក្នុងកដាខ្លះហ៎ដាក់ទៅកដាខាងក្នុងហើយដាក់ពីក្នុងអញ្ចឹងហើយដាក់អស់មីកាទៅប្រាក់ទៅក្រុមអស់អញមានលុយណាអញហើយតើលុយ500កូនទៅវិញអត់មានហ៎ម៉ែនឹងអញអញពងរត់ចៃ5,000ចាក់ហ្នឹងលុយណាបើអីយកអស់លំមកហើយណាវាលំមកទីងើហួយយ៉ាខែមកអត់សោះចាញ់ហ្នឹងអូកុំមើលកូនអេអេអូនអីកូននៅធំខ្លាំងឡើយតរ៥០ទៀតខ្លាំងខែ